ติดตามจับคลุ้นถนัดดักน้อมสาชีพนากาเวิลด์เชียบันต้อบันต่อมันไปปะประชังนักสังคมสืบเวจมรุ่งอรถาเบบาลเพื่อฉบับกำนัดอันนัดในยุรามันไตรประสาเชียงกำนัดอายุจากแนวคลองมือสังคมจมรุ่งอลูคนไซน์ตัวตัวเชิดตำนานมันไตรองกาตะหะประชีชีดขนมกาตะสายวิบัติในภูมิกะสิกอนังแนวประกอบระบบกลายประป้อนสนาเอารัฐาภิบาลช่วยสนาชีวิตผิวหนังระบบปุกกอดออกบานภาษาในครองชนำทำไมนี้รวมนักปอดมีนเซ็งเซ็งมวยจงมุนเตียนจัดชีพันต่อตะเตียนนี้หนึ่งเข้มไม้สุดเทนี้สมจูนปอดมีนแตงนุปุสนาลงนันยิงจิตติเมตรีสนองการนโกบ้าเรียกจากเทนิพรมเป็งตามจับคลุ้นถนัดดักน้อมสหชีพนังสกรรมชนสหชีพได้เชี่ยบกลกกรมหุ้นบอลละไม้นากาเวิลด์เชี่ยบันตอบันตอบในจบฉลองชั้นนำสกอลปีปอนมาภัยมุ้ยปีปอนมาภัยปีนี้สกรรมชนสหชีพดังทาสมาตะกัดบันดักกำลังใบล้านจอกตะปอดจับปุกเกดติสนาการสหชีพนังเนื้อกันลายตาว่าได้สันเตวิธีในขังมุกอาเกียติมุ้ยนังอาเกียติปีในกรมหุ้นนากาเวิลด์กระทำมองประมาณเที่ยงมวยยุบไงที่3สมุยแคทนูสมัติกระจับครูนผู้เก็บบ้านจำนวนประมุ่นเนี่ยหายจากไปรัฐเทนิวอชิงตันเนี่ยไตรค่ายสนองในกับปอดมีนีมนตรีสหชีพนังกรมองการสังคมซีเวิลให้จำนัดการระบายยาท่อมีนสมัติกระได้จับครูเนี่ยตัววารกดมนาสลายการเงียขนมกรมหุ่นคาสิโนนากาเวิลด์ทำมีนเจตนาดำใบบัญชบสกรรมเพียบตัววากล่อมรูปเพียบกำเรียมกำไฮมันพัดดมนาสลายอ้อยปุ่กีประเทศสหชีพตรวจตรงสถิติการเงียบุคลากรรมกอกไม้ในกรมหุ้นคาสิโนนากาเวิลด์กัญญาเชิมสิทธ์อ้อยดังทักน้องจำนำเนี่ยได้เตร่จับคลุ้นเตียงประมวลเนี่ยนุมีนสกรรมจนสหชีพได้เชี่ยบุคลากรกรมหุ้นจำนวนประมัยเนี่ยหนึ่งอาแก้ลิขาธิการสหชีพกัญญาเชิมสุขอนมาเนี่ยพ้องปุ่กเก้คือเชี่ยสตรายเตียงอ๋อกัญญาเชิมสิทธ์ยลท้าการจับคลุ้นเนี่ยต่อว่าโดยสันเตวิธีแบบนี้คือชีการบันทายเพียบอายุติท้อเลยกรมบุคลากรนั่งกรรมกอนี่คือชื่อรูปภาพในการกลมเรียงกลมไฮมวยทุนทองนักปีคางอาญาโทเหมือนเต้นเต้นอาญาโทเตาถึงนี้ปีสัตว์นกนงกาสำแดงมาเตะไอเนปีดาคาโตวาปัญหาได้จบยังรูปเรียงปกหลักนังกลมหุ้นแต่ดาสายคือเหมือนบ้านในกรุ๊ปในเตวิธีฉบับจงกร้อยเนปีดาปกหลักกว่าสำแดงจิตตาทุกโครงการนำไปติมตีรถนอสายแล้วถนัดตักน้อมนังสกังจนสะชิบแต่จีดมนางและขนงกาจอจาตั้มใบดอสไลย์ปัญหาหนังใบจะถือบานจับคลุนเตียงกระดาษยุบให้ยังดังตาบัดเจ้าไอเตียนจังอันนี้คือชีเจตนาเมื่อขนงกากลมเรียงกลมไฮแต่ดอลกำโฟอยู่จุดต้องออกกับมอยถือโกตกรรมตัววาเตียนเจตนาคือกลุ่มแรงจองไอเมนสกรรมเพียบตัววาก็เป็นใต้กรองรูปเพียบกลมเรียงกลมไฮจับจ้องมันแมนกรองรูปเพียบรอดมนาสไลเอาขนมเกลียจับคลุนมนตรีสหจิบในไอติสนาการสหจิบในไอกันไลน์ตอวาขังมุกอาเกียตีปีในกรมหุ่นนากาเวิลด์แอนด์วินมีการดักปงเรียกำลังสมัติกันรอบรอยเนี่ยให้บ้านประไวจับคลุนสกรรมชนสหจิบมันเนี่ยคือกัญญาตูจเซรัยมีประตูใบจีกตะก้อสระได้คณีเรียงมันเอาสมัติกันจับเกาะดอยบุกเล็กในคาสิโนกัญญาเมจไรโอนทรายธาอัญญาโทบานประกาศปรับไอปุกเกลุมไซใต้ใบเชียสมัติกันรอบรอยเนี่ยมีนแตงสลิปไปไอสันท่านนังสิเวลพ้องมกลอมปวดจับกรมโกตะก้อตะวินจ้าลำซ้ายให้ปลีกอดตนาเตมองกอดตนาซ้ำชัดใจมาดองตื้อปลีคือกดปลีคือเป็นยังมองมองเอ้ยพวกยอมมาริมูมากะจัดพนมเป็นเซนทอร์บ้องปัตย์กรมปลีคือกดปลีไปเป็นยังใจมาดองพวกยอมคือนู้นในกาเปียเตี้ยยมไหนกดตื้อปลีดามกสัญญาตามจับน้องบ้องไปคลายคลางนะผัวไอ้ขอนะเธอการต่อว่าน่ะไม่เต็มเตี้ยสักการเงี้ยนังสักเจี๊ยบเราแต่รู้น้องขนมกุเตส้าใบจีกระมังยาท้อจับมาเจี๊ยบจนสลดตรังบ้องตื้อหล่อปลีกือกดหอมมาจับพวกนี้ยมกระดาบวงใส่ใส่ได้มาน้องผัวยอมใส่ใส่กูชอบปอดชมวิ่งกระดาปอดจีจุ่มวงมองบ้องสะใต้เนี่ยชอบมองบรรใต้กระมังยาท้อเพราะนังใส่นั่นกูกดหอมมาจับผัวยอมมีการรักษาให้ตัวเองเดิมแล้วหอดจับพวกนี้ยมมาเนี่ยตื้อขนมหอกระดาบวงบ้องการจับครูนี่ฟอลังในครองทั้งไงตีดับบ้วนในการจูบประจุมต่อว่าระบบกรมกรรมก้อนในโยชักนากาเวิลเชียงมวยปอนเนี่ยเตรียมเตี๋ยคางกรมหุ้นตัวตัวโยกบุกหลักเชียงใบรอยเนี่ยโจลทัวกาวิ้งหากกฎตะก้อประกันจำหอทานหนึ่งทัวกฎตะกั้มดอยสันเตวิธีในคางมุกกรมหุ้นระหดดอลเปิลยบฉลองชนำทำไมชนำปีปอนมาภายปีเติบปุกเก้บอมใบขณีเติบแต่วิ้งกระตำมองประมาณดับมวยยุบไทยตีสามสมวยธนูมาสมิงสมัติกระจับคลุนปุกเกบานจำนวนประมวลเนี่ยหายบรรจุนตสนองการทานกบาริธนีพนมปิงดอยมั่นบังหายเด็กกาเนื่องบังหายปิดบอดจอดประกันขนงเรื่องเอาไว้มวยหนุ่ยเต
ก็ปนใต้มวยทั้งไงมนกาจับโคลนี่รัฐบาลริทนีพนมปิ้งบานเช่นดิขัดจอดประกันกัญญาเชิมสีท้อประเทศสหจิตรตรงสถิการเงียบบุกเล็กกรรมกอกไม้ในกรมหุ้นนากาเวลหนึ่งบุกเล็กนากาเวลมวยจำนวนเตี้ยถ้าบานทั่วสกามาเพียบสมได้มาเตะได้ข้อฉบับปะปอลตรอบสมบัติสาธารณะสันติสกสวัสดิเพียบสนับทนอบสาธารณะหนึ่งสถิตรอบฉบับประบอกกรมหุ้นชีพิเศษปมบานจะรวมตุบสกัดการิเรียดาในจมือโควิดอัปรมบุญวัตชูอาซิสไรมันอาจแตะตองสมกับบมพลื้อชุมวิญญาณการจับครูนี้ปีแนนอมปีอแกสนองการนกบาลจิตลูกชายกำเคลื่อนบานอะไรเต้ในยุบไทยที่สามสมวยขายธนูนิยุรองตัวบรรทุกในคลอมเมอร์สถิมนุในอังกาลิกาโดโลกอมสมอาจโยธาการขอดครูแนตอวานเปลนี้กู้มันซอมไฮซอมพาลนุเตโลกท่าไว้ได้สำคัญนุคืออัญญาทอแปะป้อนชิมุ้ยเพกีกรมหุ่นรวมแตงบกเล็กกรรมก้อได้เพื่อกฎกรรมตราตะจูบเนียสไฟรอกดำนอสไรดอยดำลาเพียบหนึ่งชุดติดท้าปีกาเตรียมเตียนีได้เชี่ยดำนอสไรมุ้ยอาจตัดตู้ยกบ้านหนึ่งสลบตัดตามฉบับใดปีกาเงี้ยฉบับชีดหนึ่งอ้อมตระจีดการได้ขอดคลูนการจับคลูนนำไปเป็นตึกแอะหรือก็บรรจับในกฎกรรมยมกฐานั้นก็เป็นมันอาจจะรู้ได้ให้วิบังกอจะไปฮะนอมออยเมียนการริกุลคนโกประธานทีจะต้องหนึ่งกัมพูชียืงได้กิริกุลทัศนพิบสตรุนแต่เทรจอบมตอนเมียนไว้แปรปรัวกวยก่อสมกอละไอเรานั้นเคยเนี่ยเกี่ยวกับปังกิริกุลตั้งปีการหรืออาสาชิบขนมนาคาเบิร์ดทีจังได้จับครูนตะเลอสมาชิกในสาชิบทีกันแต่เมียนการริกุลประธานทีตรงนั้นแต่ต้องเรื่องนี้អ្នកគ្រប់គ្រងកម្មវិធីសិទ្ធិការងារនៃអង្គការសង្ត្រាល់លោកខុនថារ៉ូចាត់ទុកការផ្ដាច់កិច្ចសន្យាចំពោះបុគ្គលិកជាង300នាក់ដោយក្រុមហ៊ុន Nagavel នេះថាជាការរើសអើងនិងរំលោភសិទ្ធិការងារសហជីពដែលត្រូវបានការពារដោយច្បាប់លោកស្នើឲ្យភាគីក្រុមហ៊ុនទទួលយកបុគ្គលិកជាង300នាក់ចូលធ្វើការវិញហើយបើកលំហសិទ្ធិសេរីភាពការងាររបស់កម្មករទៅតាមច្បាប់រហូតដល់រំលងអត្រាឆ្លងចូលថ្ងៃទី1ខែមករាឆ្នាំ2022ក្រុមអ្នកតវ៉ាបានរំសាយទៅផ្ទះវិញនឹងនៅមិនទាន់ដឹងថាបន្តជួបជុំគ្នាតវ៉ាទៀតឬយ៉ាងណានៅឡើយទេរីឯមន្ត្រីសិទ្ធិមនុស្សជាតិនិងអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សបន្តតាមដានឃ្លាំមើលដំណើរការចាប់ខ្លួនសហជីពនិងបុគ្គលិកក្រុមហ៊ុនបនលបៃនេះបន្តទៀតចានាងខ្ញុំខែសុណងវិទ្យុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonចាន់លោកនាងជាទីមេត្រីតទៅនឹងរឿងនេះដែរសូមលោកនាងស្ដាប់បទសម្ភាសន៍របស់អ្នកស្រីខែសុណងជាមួយនឹងប្រធានសហជីពត្រួតត្រងសិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន Nagavel កញ្ញាឈឹមស៊ីថោជំនាញប្រតិកម្មនៃការចាប់ខ្លួនសហជីពនិងបុគ្គលិក Nagavel ដូចតទៅជំរាបសួរកញ្ញាឈឹមស៊ីថោចា៎តើស៊ីថោយល់ឃើញមិនដែរចំពោះការតវ៉ារយៈពេលប្រហែលកន្លះខែមកនេះមិនទាន់មានឃើញមានដំណោះស្រាយប៉ុន្តែបែរជាមានកម្លាំងសមត្ថកិច្ចចុះមកពាត់ចាប់មន្ត្រីសហជីពហើយនិងសកម្មជនសហជីពដែលជាបុគ្គលិកក្រុមហ៊ុនកាស៊ីណូ Nagavel នឹងដែលកំពុងតែធ្វើការងារបច្ចេកទេសនៅក្នុងទីស្នាក់ការរបស់ខ្លួននឹងហើយត្រូវបានកងកម្លាំងចុះចាប់ដល់ទីស្នាក់ការសហជីពបែបដូចនេះចា៎នេះគឺជារូបភាពនៃការគម្រាមកំហែងមួយធ្ងន់ធ្ងរណាស់ពីខាងអាជ្ញាធរមែនតើអាជ្ញាធរត្រូវធានាអំពីសិទ្ធិក្នុងការសំដែងមតិហើយនៅពេលដែលការតវ៉ាបញ្ហាដែលជាប់គាំងរវាងបុគ្គលិកនិងក្រុមហ៊ុនដែលដោះស្រាយគ្នាមិនបាននៅគ្រប់នីតិវិធីច្បាប់ចុងក្រោយនៅពេលដែលបុគ្គលិកគាត់សម្រេចចិត្តថាធ្វើកោតកម្មដើម្បីទាមទាររដំណោះស្រាយឥឡូវថ្នាក់ដឹកនាំនិងសកម្មជនសហជីពតែជាតំណាងនៅក្នុងការចរចាដើម្បីដោះស្រាយយកបញ្ហាហ្នឹងបែរជាត្រូវបានចាប់ខ្លួនទាំងកដាយុបហើយយើងអត់ដឹងថាបាត់ចោតអីទៀតអញ្ចឹងអានេះគឺជាចេតនាមួយនៅក្នុងការគម្រាមកំហែងទៅដល់កម្មករយុតិធទាំងអស់កុំឲ្យធ្វើកោតកម្មតវ៉ាទៀតចេតនាគឺលែងចង់ឲ្យមានសកម្មភាពតវ៉ាក៏ប៉ុន្តែក្រោមរូបភាពគម្រាមកំហែងចាប់ចងមិនមែនក្រោមរូបភាពរត់ដំណោះស្រាយឲ្យចាសថោកាលណាមិនដោះស្រាយឲ្យហើយមកចាប់អីសហជីពអីអញ្ចឹងឥឡូវខាងសហជីពនឹងធ្វើទៀតហើយចាពួកអ្នកតវ៉ាគាត់នៅតែប្រមូលផ្ដុំគ្នាទេឬក៏យ៉ាងម៉េចទៅវិញចាអាចមានការព្រួយបារម្ភដល់ពួកគាត់នៅកន្លែងតវ៉ានឹងទេចាមែនទែនទៅយើងធ្លាប់បានពិភាក្សាគ្នាដែរថាវាអាចមានការចោទប្រកាន់ហើយនឹងការចាប់ខ្លួនដល់ថ្នាក់ដឹកនាំសកម្មជនមុនពេលដែលពួកគាត់សម្រេចចិត្តធ្វើកោតកម្មហើយជាអតិយុបល់រួមរបស់ពួកគាត់នឹងគឺពួកគាត់អត់ចង់ឲ្យមានការចាប់ខ្លួនទេក៏ប៉ុន្តែបើសិនជាយកការចាប់ខ្លួននឹងដើម្បីប្រឈប់ការតវ៉ាដើម្បីរត់ដំណោះស្រាយគឺពួកគាត់អាចប្រឈប់ទេគឺពួកគាត់នៅតែបន្តការទាមទាររហូតដល់តែមានដំណោះស្រាយប៉ុន្តែចុះសុវត្ថិភាពរបស់សិទ្ធោវិញយ៉ាងម៉េចទៅឥឡូវនឹងចា
ยังนั่งพิพิธภัณฑ์แล้วก็น้องกรมทางจีนเอากรมพวกนี้ยังที่ปู่สมาชิกต่างอ่อนแล้วนั่งกูกอดถึงดังถ้าตาหน้าดังมองเลยนะให้ตากูกอดนั่งสมาชิกแบบนาติดเชียวไว้ได้ยังทรวงบานพิพิธภัณฑ์ให้นั่งเอาไว้ได้ปู่กอดบานสมาชิกกลองมานั่งกูกอดนั่งเล่าแต่ต่อว่าเราต้องมีดังน้องชายมาในทางการจับกลุ่มนี่คือมันมาหลังชกโกตการปกติเบอร์เซนจิกมีดังน้องชายเบอร์เซนจิกต่ำนั่งนั่งตัดดอลเนี่ยได้กระปงแต่ต่อว่านั่งอาจมีการปลุกบารมีการเผยคลายได้มันจังนะจ๊ะតច្រើននឹងមានតច្រើននឹងមានក៏ប៉ុន្តែពួកគាត់ភិកច្រើនគាត់បានដឹងមុនហើយគាត់បានត្រៀមចិត្តរួចហើយថាគេនឹងចាប់ថ្នាក់ដឹកនាំនិងសកម្មជនដើម្បីគម្រាមកំហែងពួកគាត់ក្នុងការសម្ដែងមតិដើម្បីទាមទារសិទ្ធិនឹងដើម្បីទាមទារដំណោះស្រាយនឹងចាសសិទ្ធោមួយវិញទៀតនៅពេលដែលក្រុមកម្មករបុគ្គលិកកាស៊ីណូ Nagavel នាំគ្នាចេញធ្វើការតវ៉ាចាសចេញកោតកម្មគឺមានសារព័ត៌មានដែលស្និទ្ធនឹងខាងរដ្ឋាភិបាលនឹងបានចេញផ្សាយជាបន្តបន្ទាប់ថាកញ្ញាឈឹមស៊ីធរនឹងថ្នាក់ដឹកនាំសហជីពនឹងបានទទួលវគ្គបណ្ដុះបណ្ដាលអីពីបរទេសដើម្បីរៀននៅក្នុងការធ្វើបដិវត្តដើម្បីផ្ដួលរំលំរដ្ឋាភិបាលហើយចុងក្រោយនៅថ្ងៃដែលមានការចាប់ខ្លួននេះគឺឃើញមានការផ្សព្វផ្សាយសារបៃធ្លាយសម្លេងស៊ីធរដែលប្រជុំនឹងថាណែនាំឲ្យក្រុមបាតកោ Nagavel ទាំងអស់នឹងធ្វើជាប្រើវិធីល្បិចសាច់កម្មគេចាប់ខ្លួនអីចឹងទៅតើសិទ្ធមានការបកស្រាយយ៉ាងម៉េចទៅវិញចំពោះរឿងនេះចាជឹងមែនតើទៅមើលឃើញកាន់តែខ្លាំងអំពីអសមត្ថភាពរបស់អ្នកដែលមានទូននទីនៅក្នុងការដោះស្រាយបញ្ហាព្រោះនឹងតាមពិតទៅដោះស្រាយបានប៉ុន្តែគាត់មិនព្រមដោះស្រាយគាត់ទៅបង្កើតបញ្ហាផ្សេងបង្កើតការលៀបពណ៌អីផ្សេងផ្សេងហើយចោទបុគ្គលិកថាពួកគាត់ធ្វើបាតកម្មខុសច្បាប់ម្ដងជាពីរដងទាំងក្រសួងការងារទាំងសាលាក្រុងទាំងតុលាការហើយមិនមែនគាត់មិនដឹងទេយើងដឹងថាគាត់ដឹងច្បាប់ប៉ុន្តែគាត់ធ្វើមិនដឹងគាត់ចង់ធ្វើមិនដឹងអញ្ចឹងហើយគាត់អត់ចង់ដោះស្រាយឯកម្មករយូរអញ្ចឹងហើយពាក់ព័ន្ធជាមួយនឹងអីដែលយើងបានប្រជុំគ្នានេះគឺអានេះគឺជាបតិយុបល់រួមរបស់កម្មករយូរអញ្ចឹងហើយដល់ពេលទៅកាត់យកសលេងមកបន្តិចអញ្ចឹងយកមកផ្សាយហើយមកបកស្រាយតាមការយកឃើញរបស់ខ្លួនឯងអាហ្នឹងគឺអត់ត្រឹមត្រូវហើយវាអសិលធម៌វាអត់មានក្រមសីលធម៌ទៅយកសំឡេងគេប្រជុំលក្ខណៈផ្ទៃក្នុងស្ថាប័នរបស់គេយកទៅចុះផ្សាយហើយបកស្រាយខុសការពិតទៀតអាហ្នឹងរឿងមួយរឿងពីរខ្ញុំចង់បញ្ជាក់ម្ដងជាពីរដងទៅជាច្រើនដងហើយថាការធ្វើកោតកម្មនេះគឺមិនមែនសម្រាប់ដោយសហជីពឬក៏អ្នកណាម្នាក់នៅក្នុងសហជីពទេទោះបីសមាជិកម្នាក់ក៏អាចសមាជិកបានដែរតើតែសមាជិកយ៉ាងហោចណាស់ 50% បូក1នៅក្នុងចំណោមសមាជិកហ្នឹងគាត់សម្រាប់ទៅអាចធ្វើទៅបានហើយនៅក្នុងលិខិតជូនទៅនឹងធ្វើកោតកម្មក៏កំណត់ហេតុនៃការបោះឆ្នោតស្ទុបមតិធ្វើកោតកម្មហ្នឹងគឺយើងបានជម្រាបជូនពីចំនួននិងតួលេខដែលបានចូលរួមសម្រាប់ហើយបានអនុលោមទៅតាមលក្ខន្តិកៈសហជីពក៏ដូចជាច្បាប់ស្តីពីការងារអំពីនីតិវិធីនៃការធ្វើកោតកម្មហើយអស់ហើយចាអញ្ចឹងមន្ត្រីបោះក្រសួងការងារក៏ដោយបោះសាលាក្រុងក៏ដោយមានអ្នកចេះដឹងច្រើនណាស់មានអ្នកខ្លះសុទ្ធតែរៀនច្បាប់មកពីបារាំងមកពីជប៉ុនមកពីអឺរ៉ុបមកពីអាមេរិកអីប៉ុន្តែគាត់មិនមែនគាត់មិនដឹងទេគាត់ធ្វើមិនដឹងហ្មងណាអសិទ្ធតតតនឹងបញ្ហានេះយើងឃើញថាការតវ៉ាហ្នឹងក៏ប្រហែលកន្លះខែគត់នេះមកដល់ថ្ងៃនេះ14 15ថ្ងៃហ្នឹងតើចំណុចដែលថាសុំឲ្យមានការដាក់បញ្ចូលបុគ្គលិកឲ្យថ្នាក់ដឹកនាំសហជីពចូលធ្វើការវិញ365នាក់ហ្នឹងឲ្យទូទាត់ប្រាក់សំណងតាមច្បាប់ស្តីពីការងារមានបានត្រូវគ្នាឲ្យបានប្រមាណចំណុចទេឬក៏មកតវ៉ាប្រហែលថ្ងៃហ្នឹងឈានដល់មានការចាប់ខ្លួនសហជីពហើយនឹងសកម្មជនសហជីពឯទៅទៀតតើបានផលចំណេញអីខ្លះឬក៏អត់បានប្រយោជន៍អីសោះក្នុងរយៈពេលប្រហែលថ្ងៃនេះចាចាមែនតើការចរចារយៈពេល 5-6 លើកនេះទាំងនៅសាលាក្រុងទាំងនៅក្រសួងការងារគឺអត់មានទទួលបានលទ្ធផលអីទេព្រោះអីដែលសារក្រុមហ៊ុន Nagavel គាត់ចូលទៅក្នុងការប្រជុំនឹងគឺពេលខ្លះសឹងតែមិនបាននិយាយអីតែម្ដងប៉ុន្តែយើងឃើញលើការលើកឡើងហេតុផលការទាញហេតុផលពីខាងសាលាក្រុងពីខាងក្រសួងការងារច្រើនជាងសម័យជន់ទៀតខាងច្រើនជាងភាគីមានវិវាទទៀតការលើកហេតុផលហ្នឹងគឺគ្រប់គ្រងទៅខាងភាគីក្រុមហ៊ុនតែម្ដងហើយដាក់សម្ពាធមកខាងកម្មករយូរជិតចាហើយដល់ពេលខាងភាគីក្រុមហ៊ុនវិញយូរទៅតតែយើងទៀមទាខ្លាំងយើងសួរថាឲ្យក្រុមហ៊ុនឆ្លើយមកឲ្យក្រុមហ៊ុនឆ្លើយមកនៅក្នុងអង្គប្រជុំនៅក្នុងកិច្ចចរចាហ្នឹងទើបក្រុមហ៊ុនគេឆ្លើយមកម៉ាត់ទៅគេថាគេអត់ទទួលទេចាគេអត់មិនព្រមទទួលទេ365នាក់ហ្នឹងគេអត់អាចទទួលយកចូលធ្វើការវិញទេគេឆ្លើយតែមួយម៉ាត់ដដែលទាំងនៅក្នុងកិច្ចប្រជុំទាំង5ទាំង6ប្រជុំរៀបចំដោយក្រសួងសាលាក្រុងហើយនិងក្រសួងការងារហ្នឹងហើយបើនិយាយពីលទ្ធភាពនៅក្នុងការតើ Nagavel អាចតែចប់វិវាទហ្នឹងហើយទទួលយកបុគ្គលិក365នាក់ហ្នឹងបានអត់បានដោយសារអីអ្នកដែលនៅធ្វើការនៅក្នុងក្រុមហ៊ុនរងថ្ងៃនេះគឺគាត់ធ្វើការអត់ពេញលេញទេគាត់ចៃវេនគ្នាធ្វើការអញ្ចឹងបើក្រុមហ៊ុនទទួលយក365នាក់ហ្នឹងចូលធ្វើការវិញក៏ក្រុមហ៊ុនអត់មានបន្ទុកអីនៅក្នុងការឲ្យមនុស្សទៅធ្វើការលើសតម្រូវការដែរគឺពួកគាត់ចូលទៅគាត់ចៃវេនគ្នាធ្វើការដូចបុគ្គលិកដទៃទៀតអញ្ចឹងអាហ្នឹងទី1ទី2បើសិនជាក្រុមហ៊ុននៅតែថាទឹកថាត់ត្រូវតែកាត់បុគ្គលិក
ก็กรมหุ่นเอาแต่ทัวร์บ้านได้วิปรู้ไอ้เนื้อขังครองกรมหุ่นนั่งคือมีเนี่ยได้สมัครจะเอากรมหุ่นกัดจราเนี่ยปัญไตกรมหุ่นปะได้ใส่อักผมตัวเยอะสำนักบังเกตีกัดมีนกรมรู้มีนพันการเนี่ยคลากัดมีนปัญหาสกปรกปัญไตกัดจังเอากรมหุ่นกัดกัดเต้าดำใบกัดบ้านถ่ายไปกาคลาในโครงการประกอบระบบไม่รู้ก็ยอดตะเพียบาจมือจะเชียงฉกในครูนไอ้ดาวมันมีนปะสำนองไอ้ต่ออ่ะให้ขณะไปได้กรมหุ่นครูนไอ้มีนกรมรู้ในโครงการกัดบุกลึกให้ทักครูนไอ้ปะปอดสากโควิดตั้งปัญไตไปได้บุกลึกกัดนาสมัยกรมหุ่นกัดอัดผมกัดกัดเตให้กัดจมหัวกัดไหล่ขาดกัดเถิดแต่กัดเนี่ยได้เตรียมตีโจทย์การเป็นใบหกสับแผ่นเนี่ยหนึ่งให้ในขนมนึ่งในเมียนหน้าดำดำสะจีบต่างอ๋อสกรรมจนสะจีบไปนั่งสมาชิกสะจีบจังหวะนั้นคือเป็นแต่กรมหุ่นนาการเบอร์นั่งอับนิดปากกอดซาโควิดเต้คือกัดจังรุ่งเรย์สะจีบกัดจังทัวร์ไอสะจีบในขนมนึ่งเศร้าอีแรงเมียนในขนมนึ่งติดอันนี้กลุ่มร้องตัวบงบอกรมหุ่นนาการเบอร์ละปัญแต่ละประตูปีกาโตซูมเตะกาโตว่าตามในเตะวิธีฉบับอ๋อจิตรานคายให้เราเชื่อมรอการทุกโครงการตามไปแต่สมบิตกรมหุ่นออกดาสไลปัญหานั้นอ๋อแล้วยังเคยมีตั้งสลากรงตั้งกระทรวงการเงินเช่นมุกมาวกาปีคางพิกีกรมหุ่นเตี้ยอ๋อแล้วนั่งกลมรุ้งนั่งเบี้ยแม่แต่กลมรุ้งหรือว่าแต่กรมหุ่นนาการเวอร์ทางการบริษัทจิตเตปันไตวิจิกลมรุ้งหรือว่าดีระทับปีบาเตี้ยมาเติมปีบัวเคยสลากรงพองเคยกระทรวงการเงินพองรถไฟรถเชิงแมนแตนกลมเรื่องกลมให้มันอ๋อกรรมก็ยึดเชื่อสมได้มาเตะทุกโครงអរងងំសាជីវិតដើម្បីគម្រាមគេទីកុំឲ្យមានការតវ៉ាទៀតចាជាចុងក្រោយកញ្ញាឈឹមស៊ីថតើនឹងតាមដានចំពោះការចាប់ខ្លួនមន្ត្រីសហជីពហើយនឹងសកម្មជនដែលមកចាប់ដល់ទីស្នាក់ការហ្នឹងយ៉ាងម៉េចទៅវិញមកដល់ម៉ោងនេះយប់ជ្រៅទៅហើយនៅប្រទេសកម្ពុជាហើយមានពិធីបុណ្យអីឆ្លងឆ្នាំអីទៀតផងហ្នឹងចាចាយើងបានស្នើសុំទៅអង្គការសិទ្ធិមនុស្សនិងស្ថាប័នដែលពាក់ព័ន្ធលើការការពារសិទ្ធិមនុស្សនឹងឲ្យជួយអន្តរាគមន៍ទៅលើនឹងហើយពួកយើងក៏មិននៅស្ងៀមបដោយឲ្យសកម្មជននឹងថ្នាក់ដឹកនាំរបស់យើងទៅបានចាប់ខ្លួនទាំងគ្មានកំហុសចឹងទេហើយខ្ញុំចង់បញ្ជាក់ថាបើទោះបីជាចាប់ខ្លួនពួកគាត់ឬក៏ចាប់ខ្លួនខ្ញុំក៏ដោយក៏វិវាទនឹងអត់ត្រូវបានបញ្ឈប់ដែរវាគ្រាន់តែបន្ថែមបញ្ហាបន្ថែមភាពយុត្តិធម៌ទៅលើភាពយុត្តិធម៌ទេអញ្ចឹងអ្នកដែលគេតបគឺគេចង់បានយុត្តិធម៌គេចង់បានដំណោះស្រាយហើយបើយើងអត់ដោះស្រាយគេហើយយើងមកបន្ថែមបញ្ហាបន្ថែមភាពយុត្តិធម៌ទៅឲ្យគេគឺថាតើការតបនឹងវាចប់អត់វាអាចចប់បានចាអរគុណច្រើនសិទ្ធដែលបានចំណាយពេលសម្ភាសឲ្យខ្ញុំនៅពេលនេះចាសូមជម្រាបលាចាចាអរគុណច្រើនជាលោកនានីជាទីមេត្រីមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិនិងសង្គមស៊ីវិលផ្នែកខ្លំមើលការបោះឆ្នោតមិនគ្រប់គ្រងអរថាភិបាលបង្កើតច្បាប់កំណត់អាយុចូលនិវត្តរបស់នាយករដ្ឋមន្ត្រីទេក៏ប៉ុន្តែពួកគាត់គ្រប់គ្រងការបង្កើតច្បាប់កំណត់អាណត្តិនាយករដ្ឋមន្ត្រីវិញទើបជាការប្រសើរជាងការលើកឡើងនេះនៅបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថាលោកនឹងស្នើឲ្យមានការបង្កើតច្បាប់ស្ដីពីការកំណត់អាយុចូលនិវត្តន៍របស់នាយករដ្ឋមន្ត្រីនៅក្រៅដែលលោកប្រកាសដំណែងនេះដល់កូនប្រុសច្បងគឺលោកហ៊ុនម៉ាណែតមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងនិងមន្ត្រីសង្គមស៊ីវិលលើកឡើងថាការបង្កើតច្បាប់កំណត់អាយុចូលនិវត្តន៍របស់នាយករដ្ឋមន្ត្រីគឺគ្មានអ្វីប្រសើរឡើយក៏ប៉ុន្តែការបង្កើតច្បាប់កំណត់អាណត្តិនាយករដ្ឋមន្ត្រីទៅវិញទេទើបជារឿងប្រសើរសម្រាប់ដំណើរការប្រជាធិបតេយ្យនិងជាការគិតគូរអំពីផលប្រយោជន៍ប្រទេសជាតិអតីតតំណាងរាជគណៈបកសង្គ្រោះជាតិលោកអ៊ុំសំអានថ្លែងថាការដែលលោកហ៊ុនសែនចង់បង្កើតច្បាប់កំណត់អាយុនាយករដ្ឋមន្ត្រីនេះព្រោះលោកមានបំណងរារាំងមេបកប្រឆាំងលោកសំរងស៊ីនិងលោកកឹមសុខាព្រមទាំងរារាំងក្រុមមន្ត្រីចាស់វស្សានៅក្នុងជួរបកកាន់អំណាចកុំឲ្យប្រកួតប្រជែងតំណែងកំពូលជាមួយកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងរូបនេះយកឃើញថាការបង្កើតច្បាប់កំណត់អាយុនាយករដ្ឋមន្ត្រីនេះគឺជាការដើរផ្ទុយពីប្រទេសផ្សេងៗនៅក្នុងពិភពលោកលោកអ៊ុំសំអានទាមទារឲ្យលោកហ៊ុនសែនគួរតែបង្កើតច្បាប់កំណត់អាណត្តិនាយករដ្ឋមន្ត្រីត្រឹម2អាណត្តិវិញទើបជារឿងប្រសើរសម្រាប់ប្រទេសជាតិកាន់តែយើងធ្វើច្បាប់កំណត់អាណត្តិនាយករដ្ឋមន្ត្រីត្រឹម2អាណត្តិវាមិនអោយអ្នកដែលជាប់ជានាយករដ្ឋមន្ត្រីហ្នឹងកាន់អំណាចផ្ដាច់ការធម្មតាមនុស្សយើងទៅកាន់អំណាចយូរកាន់អំណាចផ្ដាច់ការបាក់ពួកនិយមក្រុមគូសានិយមដោយក្រុមគូសាលោកហ៊ុនសែនសពថ្ងៃហ្នឹងក៏កាន់អំណាចជិតមួយជីវិតដែរគេអញ្ចឹងវាធ្វើឲ្យមានអំពើពុករលួយអំណាចផ្ដាច់ការជាបរិបទទៅធ្វើការនៅសុគេនេះបាក់ពួកនិយមលោកហ៊ុនសែនក៏យកប្រទេសកម្ពុជាហ្នឹងជាជ័យផលរបស់គាត់ជាកម្មសិទ្ធិផ្ដាច់មុខរបស់ក្រុមគូសាគាត់ក្រុមគូសាតកូលហ៊ុនហើយក៏ចឹងគាត់ចង់ឲ្យមានការកាន់អំណាចពីគាត់ហើយទៅកូនគាត់ហើយក៏ថានឹងការដំណើររហូតដល់ចៅរបស់គាត់ទៀតណាអញ្ចឹងវាថាចង់ការដំណើរតពុយរាល់ចៅកូនហើយចៅទៀតដោយកូរ៉េអញ្ចឹងសពថ្ងៃហ្នឹង
สดียงคลินิกได้เนี่ยสำหรับสำรวจภายในอังเกตนังต่อสูมาเตในองค์การคอมเฟรนหรือก่อนสว่างมีนประสาท่าอายุมันแม่นที่เรื่องสำคัญสำหรับการลำไนในยุรัมไตรนุเตปัญไตเรื่องสำคัญเอาแต่อิสระจนนโยบายรูปนู้นังมีนสมัติเพียบดักนอมประเทศนังมีนประชีพรัฐความโตรลูกบัญชาทาจิตูเตในขนมประเทศประกันระบอบลัทธิประชาธิปไตยคือกิจการกำหนดอนัตในยุรัมไตรได้ปฏิพิชรันกำหนดตรมปีอนัตปนอหายขนมวยอนัตอาจมีระยะเป้บุญชนำเตยปรำชนำจากลูกโยธาการกำหนดอนัตในยุรัมไตรตรมแต่ปีอนัตนี้คือจีเรื่องละอ้อสำหรับตำนาคาประชาธิปไตยตะมุกนังกาอาภิวัตประเทศชีตพองได้จะเบอร์ไปกับจุนยูรอนไตรให้เบอร์ซันเชียกอดจวบหรือโฮดมีในท้ากอดเดอร์ยูรอนไตรโฮดได้อยู่จะสับวะจังหวะกอดปัดปันใต้เบอร์อันนัดติ้งบินไปย้อยแบบใหม่อันนัดติ้งคือมีในท้ากอดไอทูจากปีอันนัดเองจังกันนะชอบปีปีอันนัดคือท้ากอดเถอะอ๋ออันนัดยืนยูรอนไตรใหญ่น้องน้องทุนที่เด็กน้องรัฐบาลจังมีในท้ากลางยืนยูรอนไตรนั่นคืออาจมีนจุ่มนวลมือเทียดนะอาจมีนมือลูกเตยเทียดได้มีนกลุ่มนัดนะมีนกาตักน้อมมีเทียบชายไปเลยก็มีนเอาไว้ได้จีกาประกวดเจงอายุบาลใช่ดีกระดอยคือถ้าคณะบ่มีการฉลาดจึงคือถ้ากินหนึ่งตรายเตรียมไหมจะเรียบจอมในขนมการประกวดใจสมัยเยอรมันดักทุนอายุรันไปนะครับการบัญชีมาเตะปฏิกรรมระบบมันตรายปะประชังนั่งมันตรายสังคมสิวลภายในคลอมเมื่อการบอชนาวนี้คือในบรรทบปิโลดในยุรามตรายหุ่นแซนบันทลายการปิดไงตีมาภัยประมูลขายธนูทานโลกนั่งพิชันโลกสามนางซีตามระยะการถวายฉบับกำหนดอายุในยุรัมไตรโจนิวัตบ้านมุนเปได้ลูกประกอบอำนาจอากุลเพราะได้อาจการล่างในครั้งชั่งน้ำปีป้อนมาภายใบลูกคนแซนบัญชาทาการกำหนดอายุในยุรัมไตรอาจดักตรมเจ็ดสับชั่งน้ำเตอร์เจ็ดสปีชั่งน้ำดำใบกับไม้ลูกสามหลังซีเมียนออกกาถวายเชี่ยในยุรัมไตรไปพรวดประเทศใดตีขณะปะสังครูเชียรูปนี้เมียนอายุเจ็ดสับใบชั่งน้ำแต่หายในปีเด็กช่อมจะเจนปีนโยรันไปช่อมนั่งสำไรบ่มน้องในดาสนาส่งถ่ายเรียบช่อมฉบับกับนัดอายุโจในวัดระบาดอายุรันไปช่อมนักเทจูแล้วนายจำบ้านอายุมันแอบมามาซาเทียดนายมดเขาเคยเก็บของห้องคือแต่ฉบับสิ่งเชียดแต่มวยสำหรับขบขวงสถาบันบุญมันสำคัญนะสำคัญอันนัดอายุรันไปนั่งอายุฐานนัดอายุรันไปอดเงียบกับนัดบ้านดิการปิดคายตัวล้ากับลองตึงนี้รัฐบาลลูกขนแสนกับบานใกล้รัฐธรรมนุนนำใบกำนับสินเชียดขมายแต่มุ้ยสำหรับตำแหน่งกำปูลกำปูลรบบ้าปฏิพังได้ขนมโกดได้นำใบเรียแรงลูกสำหรังซีดำเมียนสินเชียดปีกับอ้อยคลายเชียนในยุรามตรีกัมพูชายาแต่ตรงกันในนี้วัชชุอาศิสไรมันอาจสมกาชลายตอบปีแนะนำเพื่อกันปะกันนำนายดุกศกไอซานนั่งประเทศอังกฤษแนะนำเพื่อรัฐบาลลูกภัยสิบพันบานเต้โดยซาตายตุรสับหายโจแต่ปมเมียนเนี่ยตัวทุกชิ้นอย่างนั้นมันไตรปะประชังนั่งมันไตรสังคมสิวลเลิกลางทาก้าบังคับฉบับตัสซาตเมียนกลุ่มนุ่มหรือกระจังจันพชานั่งซองซักรูเวียงบกโกลนั่งบกโกลนี้คือขมิ้นประโยชน์สำหรับประเทศชีตนุ่นลายปุ๊กเกนได้ตัวเคยทาการบังการฉบับกำนัดอันนัดในยุรามันตรีตรมปีอันนัดคือเชื่อเรื่องละอบมพอดนำไปตบสกัดการกลางอำนาจใบประกาศการประพฤติอำเภอปุกลุยนั่งตบสกัดการพงเรื่องอัตพลในเลือดสถาบันไอกริบเซนเซนโดยเชื่อสถาบันยุทธีตลาดกาหนังรัฐเพียจีดาวจารุนันยินจิตติมัตรีนักดำน้ำชั่งน้ำปีปอนมาเผยมุ้ยฉลองโจชั่งน้ำทำไมปีปอนมาเผยปีนี้เมดักน้อมนโยบายกับมันเจนซาระบอกล้วนดำเนินอัตนัยเซ็งเซ็งแต่ตามตื่นได้นโยบายระบอกปุ๋ยแก่เรียงคล้วนจากเมดักน้อมปะประช่างหลุดสำรังซีจังเคยปัจจุบันรองครัวจากประเดิมเคยปนลื้อจุดติดถ่อเรียลุกคำสุขาวิ่งในแต่บรรดาจุ่มรุ่นอย่างเมียนกาบังรูบังรวมจิตจำนายประเทศคณะปะการอำนาจลูกหุ่นแซนในมันตอนเจนซาไว้ในลายเต้ก็ปันตายใบจีเจนซายจำเรียงปิดมัดยุติศาสชนะชนะตะวินจำนายคนโปรชบ้องระบาดโลกรวมเล็กเตะกองตัวถัดไรอันวัดตามสมได้ระบาดลูกหุ่นแซนนั่งเตะประตูประดัดกาเปียระบาดปริเชียนยุ่มนั่งกาเปียพระมหากษัตริย์จากปีรัตเทนิวอชิงตันลูกเชียดจำนานในกาปอดเมียนีประเทศคณะปะสังกูเชียดลูกกำสักขาบ้านเจนซาออบออในกาฉลองชนะสกอตทั้งไงที่31ธนูถ้ากาบ่งรูปบ่งรวมจีดสามกีเพียบจีดจีกตาโนมันเนอร์ไอกรีดทับปไตยเพียบนั่งอาเชียกระดูเพียบจีดลูกกำสกขา
ដែលត្រូវបានអាជ្ញាធររដ្ឋាភិបាលលោកហ៊ុនសែនបំបិទសិទ្ធិសេរីភាពផ្នែកនយោបាយបន្តទៀតថាយុត្តិធម៌ការគោរពសិទ្ធិមនុស្សនិងសេចក្តីថ្លៃថ្នូរជាមូលដ្ឋានគ្រឹះនៃសន្តិភាពស្ថិរភាពនិងវឌ្ឍនភាពជាតិរឹងមាំលោកលើកឡើងលើ Facebook ទៀតថាបរិយាកាសសង្គមជាតិប្រកបដោយសមធម៌សិលធម៌និងគុណធម៌ជាពន្លឺសម្រាប់បង្ហាញផ្លូវដ៏ត្រឹមត្រូវនៃអនាគតអ្នកជំនាន់ក្រោយឲ្យទទួលបាននូវសុខដុមរមនាដែលមិនគំគួនសងសឹកគ្នាចំណែកប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីវិញបានថ្លែងសារតាមរយៈកម្មវិធីផ្សាយវិទ្យុអេស៊ីសរ៉ៃកាលពីពេលថ្មីៗនេះថាសារជូនពររបស់លោកគឺសម្ដៅទៅពលរដ្ឋរងគ្រោះនិងពលរដ្ឋដែលឈឺចាប់ព្រោះការបាត់បង់ដីធ្លីលោកសង្កឹមថាពលរដ្ឋនឹងផុតរលត់ពីការជិះជាន់ធ្វើបាបនេះការជិះជាន់ការធ្វើបាបសូមឲ្យទុកសោករបស់បងប្អូនមានការធូរស្រាលធូរស្បើយសូមឲ្យបងប្អូនដែលរងគ្រោះដែលឈឺចាប់បានស្គាល់បានឃើញចាប់ផ្ដើមឃើញពន្លឺយុត្តិធម៌នៅក្នុងឆ្នាំសកល2022នេះដោយឡែកមេដឹកនាំរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឯនោះវិញលោកមិនទាន់ចេញសារចុងឆ្នាំនៅឡើយទេគិតមកដល់ម៉ោងផ្សាយនេះប៉ុន្តែតំណងលោកទុកឱកាសឲ្យកូនប្រុសរបស់លោកគឺលោកហ៊ុនម៉ាណែតដែលជាបេក្ខភាពនាយករដ្ឋមន្ត្រីរបស់គណៈបកប្រជាជនកម្ពុជាផ្ញើសារអបអរនៃការឆ្លងឆ្នាំសកលជំនួសលោកលោកហ៊ុនម៉ាណែតបានផ្ញើសារទៅប្រាប់កងកម្លាំងយោធាទាំងអស់ត្រូវបដិបត្តិការពីរបបរាជានិយមការពីរាជបល្ល័ង្កនិងការពីព្រះមហាក្សត្រឲ្យខាងតែបានមេបញ្ជាការកងទ័ពជើងគោករូបនេះបន្តទៀតថាការពុនពងផ្ដួលរំលំនិងការប្រមាថព្រះមហាក្សត្រមិនអាចលើកលែងបាននោះឡើយជុំវិញរឿងនយោបាយនេះដែរក្រុមអ្នកវិភាគលើកឡើងស្ដៀងគ្នាថាឆ្នាំ2022ខាងមុខស្ថានភាពវិបត្តិនយោបាយនៅកម្ពុជានឹងមិនមានភាពល្អប្រសើរនោះឡើយព្រោះរដ្ឋាភិបាលលោកហ៊ុនសែននឹងបន្តប្រើអំណាចគៀបសង្កត់ពលរដ្ឋសកម្មជនសិទ្ធិមនុស្សបរិស្ថានទុនធានធម្មជាតិនិងសកម្មជននយោបាយបន្តទៀតដោយអ្វីដែលលោកហ៊ុនសែនបានធ្វើក្នុងរយៈពេលជាង4ឆ្នាំចុងក្រោយនេះអ្នកវិភាគនយោបាយដែលកំពុងភៀសខ្លួននៅប្រទេសហ្វាំងឡង់លោកកឹមសុខយល់ថាសារនយោបាយរបស់មេដឹកនាំនយោបាយគឺជាការបង្ហាញនូវការចង់បានរបស់អ្នកទាំងនោះទោះជាយ៉ាងណាលោកថាចំណុចសំខាន់គឺការប្រតិបត្តិនិងបញ្ជាក់ពីការពិតនៃទង្វើរបស់អ្នកនយោបាយទាំងនោះចំពោះសារអបអរឆ្នាំថ្មីរបស់លោកហ៊ុនម៉ាណែតវិញលោកកឹមសុខសង្កេតឃើញថាលោកហ៊ុនសែនឬលោកហ៊ុនម៉ាណែតបានព្យាយាមគៀបសង្កត់កងទ័ពមិនឲ្យបំពេញការងារដោយអព្យាក្រឹតដូចច្បាប់ចែងនោះឡើយដោយឡែកសារនយោបាយរបស់មេដឹកនាំបកប្រឆាំងលោកកឹមសុខយល់ថាជាការឆ្លុបបញ្ចាំងរឿងពិតដែលកំពុងកើតឡើងក្នុងសង្គមកម្ពុជាដែលទាមទារឲ្យមានការដោះស្រាយមិនមែនការពារប្រជាពលរដ្ឋជាម្ចាស់ប្រទេសទេក៏ប៉ុន្តែជាល្បិចល្បែងបំភាន់ប្រជារាស្ត្រធ្វើជាលេសដើម្បីប្រមូលកងកម្លាំងប្រដាប់អាវុធនិងមន្ត្រីរាជការសាធារណៈក្តោបជាប់នៅក្នុងកណ្ដាប់ដៃអំណាចរបស់ខ្លួនប្រើប្រាស់នៅក្នុងការការពារអំណាចគ្រួសារត្រកូលហ៊ុនរបស់ខ្លួនប៉ុណ្ណោះអ្នកវិភាគរូបនេះយល់ថាដើម្បីអាចតទល់នឹងគណៈបកកណ្ដាលអំណាចបានក្រុមមេដឹកនាំបកប្រឆាំងត្រូវចេះធ្វើការរួមគ្នាត្រូវបំភ្លេចចោលរឿងចាស់ដែលឥតប្រយោជន៍រៀបចំបណ្ដាញអ្នកបន្តវេននិងរៀបចំផែនការយុទ្ធសាស្ត្រឆ្នាំថ្មីសម្រាប់តទល់នឹងគណៈបកប្រជាជនកម្ពុជាខ្ញុំបាទជាចំណាន Visual Assistant ពីរដ្ឋនី Washington ចាន់លោកដានីងជាទីមេត្រីក្នុងឱកាសបុណ្យចូលឆ្នាំថ្មីឆ្នាំ2022នេះក្រុមកសិករនិងអ្នកប្រកបរបរក្រៅប្រព័ន្ធរំពឹងថារដ្ឋាភិបាលនឹងជួយដោះស្រាយបញ្ហាជីវភាពរបស់ពួកគាត់ឲ្យបានប្រសើរជាងឆ្នាំចាស់តើមន្ត្រីរដ្ឋាភិបាលមានគោលនយោបាយអ្វីខ្លះដើម្បីជួយស្ដារសេដ្ឋកិច្ចជាតិនិងជួយស្ដារជីវភាពរស់នៅរបស់ប្រជាពលរដ្ឋចាសសេចក្តីរាយការណ៍ពុស្ដាមពីរឿងនេះលោកណានៀងនឹងបានស្ដាប់នាពេលបន្តិចទៀតនេះចាសសូមអរគុណលោកណានៀងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washingtonជាវត្ថុអសីស្រីផ្សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រហើយនឹង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសសម្រាប់ពេលយប់វិញចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រហើយនឹង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចាសសូមអរគុណល
លោកអ្នកកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអសីស្រីផ្សាយចេញពីរដ្ឋធានី Washington មន្ត្រីគណៈបកប្រឆាំងរិះគន់រដ្ឋាភិបាលក្រុងភ្នំពេញដែលបានចំណាយថវិកាខ្ជះខ្ជាយក្នុងការប្រមូលខួប23ឆ្នាំនៃការបញ្ចប់សង្គ្រាមស៊ីវិលនៅកម្ពុជាប្រតិកម្មនេះធ្វើឡើងក្រោយដែលរដ្ឋមន្ត្រីក្រសួងការពារជាតិរំលឹកខួបនេះនៅស្ទូបអនុសាវរីយ៍មានឈ្នះឈ្នះកាលពីព្រឹកថ្ងៃទី30ខែធ្នូដែលបានចាត់ទុកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាជាបិតាសន្តិភាពនៅកម្ពុជាសេចក្តីរាយការណ៍ពីរឿងនេះលោកតានាងក៏នឹងបានស្ដាប់នាពេលបន្តិចនេះចាសសូមអរគុណលោកនាងជាទីមេត្រីក្រុមកសិករនិងអ្នកប្រកបរបរក្រៅប្រព័ន្ធរំពឹងថាឆ្នាំថ្មីឆ្នាំ2022នេះរដ្ឋាភិបាលនឹងជួយដោះស្រាយបញ្ហាជីវភាពរបស់ប្រជាពលរដ្ឋឲ្យបានប្រសើរជាងឆ្នាំមុនដើម្បីធានានូវការរស់នៅសមរម្យចាំមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលថារដ្ឋាភិបាលបានដាក់ចេញនូវគោលនយោបាយដើម្បីជួយស្ដារសេដ្ឋកិច្ចជាតិនិងជួយផ្ដល់ជំនួយសង្គមជាបន្តបន្ទាប់ជាប្រធានទីក្រុង Washington លោកសេចបណ្ឌិតរីកាពុស្នាជំវិញព័ត៌មាននេះឆ្នាំ2021កន្លងទៅប្រជាកសិករនិងអ្នកប្រកបរបរក្រៅប្រព័ន្ធមួយចំនួនត្អូញត្អែអំពីជីវភាពដោយពួកគាត់រអ៊ូរទាំថារដ្ឋាភិបាលមិនបានយកចិត្តទុកដាក់លើតម្លៃកសិផលចុះថោកតម្លៃទំនិញលើទីផ្សារឡើងថ្លៃខ្ពស់ធ្វើឲ្យពួកគាត់មិនអាចដោះស្រាយជីវភាពអំឡុងពេលមានវិបត្តិជំងឺ COVID-19 នេះឡើយពួកគាត់អំពាវនាវទៅដល់រដ្ឋាភិបាលឲ្យជួយអន្តរាគមន៍ដោះស្រាយសំណើទាំងនោះក្នុងឆ្នាំថ្មីខាងមុខដើម្បីលើកកម្ពស់ជីវភាពប្រជាពលរដ្ឋឲ្យប្រសើរឡើងតំណាងកសិករសហគមន៍សាមគ្គីរមៀហែកខេត្តស្វាយរៀងលោកស្រីខៀវសរុនថ្លែងប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី31ខែធ្នូថាស្ថានភាពជីវភាពនិងការរស់នៅរបស់ប្រជាពលរដ្ឋនៅក្នុងសហគមន៍របស់លោកស្រីបានធ្លាក់ចុះជាច្រើនឆ្នាំមកហើយដោយសារតែទិន្នផលកសិកម្មដូចជាស្រូវនិងបន្លែផ្លែឈើបានទទួលផលតិចតួចហើយតម្លៃលើទីផ្សារក៏ចុះថោកក៏ប៉ុន្តែជីកសិកម្មបែរជាឡើងថ្លៃទៅវិញលោកស្រីថាបញ្ហាអស់ទាំងនេះបានធ្វើឲ្យប្រជាពលរដ្ឋមួយចំនួនត្រូវបង្ខំកូនកូនដែលមិនទាន់គ្រប់អាយុឲ្យចំណាក់ស្រុកធ្វើការងារទាំងប្រថុយប្រឋានដើម្បីដោះស្រាយជីវភាពនិងបំណុលតំណាងកសិកររូបនេះលើកឡើងទៀតថាលោកស្រីហាក់មិនឃើញអាជ្ញាធរពាក់ព័ន្ធយកចិត្តទុកដាក់និងចុះជួយអន្តរាគមន៍តាមសំណើរបស់ពួកគាត់នោះទេដូច្នេះឆ្នាំថ្មីខាងមុខនេះលោកស្រីរំពឹងថារដ្ឋាភិបាលនឹងរៀបចំគោលនយោបាយឆ្លើយតបឲ្យទាន់ពេលវេលាជូនដល់ប្រជាពលរដ្ឋឡងមកខ្ញុំតែងតែស្នើសុំឲ្យរដ្ឋាភិបាលគាត់ងាកមកមើលកសិករណាដែលគាត់ច្បាស់លាស់នឹងការងារកសិកម្មថាគាត់អាចធ្វើបានប៉ុន្តែគាត់ខ្វះបច្ចេកទេសអញ្ចឹងខ្ញុំចង់ឲ្យរដ្ឋាភិបាលហ្នឹងគាត់ងាកមកឡើងហ្នឹងហើយជួយបដិបដាពួកគាត់មិនថាឡើយគាត់ថាអីនៅពេលដែលបដិបដាហើយតែគាត់ត្រូវការអីបន្តទៀតត្រូវការទីផ្សារដើម្បីលក់ផលិតផលដែលគាត់ធ្វើបានតែរដ្ឋាភិបាលគាត់បានគិតគូរទៅលើរឿងហ្នឹងអត់ប៉ុន្តែវាអត់មានចម្លើយសម្រាប់ឲ្យពួកខ្ញុំវិញប៉ុន្តែខ្ញុំសង្ឃឹមខ្លួនឯងថាក្នុងឆ្នាំ2022ហ្នឹងរដ្ឋាភិបាលគាត់នៅកន្លែងមកមើលអានោះវិញចំណាយអាជីវករលក់ផ្លែឈើនៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យលោកអិនអាតវិញលោករៀបរាប់ថាចាប់តាំងពីអាជ្ញាធរថៃបិទច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតដោយសារការរាតត្បាតជំងឺ COVID-19 មកកម្រិតជីវភាពរបស់ប្រជាពលរដ្ឋនៅតំបន់របស់លោករស់នៅភាគច្រើនយ៉ាប់យ៉ឺនជាខ្លាំងហើយរាល់ថ្ងៃពួកគាត់ស្ទើរគ្មានលទ្ធភាពផ្គត់ផ្គង់ជីវភាពគ្រួសារទៀតផងអាជីវកររូបនេះស្នើសុំឲ្យរដ្ឋាភិបាលជួយពនលឿនបើកច្រកព្រំដែនអន្តរជាតិនៅប្រទេសជិតខាងឲ្យបានឆាប់ដើម្បីឲ្យពួកគាត់អាចប្រកបមុខរបរនិងជួយសម្រួលដល់ជីវភាពពួកគាត់ដែលកំពុងតែខ្វះខាតខ្លាំងបងយើងខាងនេះយើងនិយាយទៅ 80% ខ្ញុំសុំអ្នកដែលលក់ដូរនៅផ្សារថៃថាអ្នកលក់ដូរផ្សារថៃបានគឺចូលមកខ្មែរមកប៉ោយប៉ែតនឹងចាយវាច្រើនអញ្ចឹងយើងអ្នកលក់ដូរនោះវារឿងធូរដែរដល់តែពេលគ្នារស់ឲ្យមិនបានមកវិសាថាយើងអ្នកលក់ដូរខាងក្នុងនេះក៏វាជាប្រដាប់ដៀតចូលឡើងចង់ពីឆ្នាំខាងចាយអញ្ចឹងយើងនៅក្នុងវារស់អត់បានដែររីឯអ្នករត់ផាសអាប់នៅរាជធានីភ្នំពេញលោកស្រីសវណ្ណរាវីប្រាប់ថាឆ្នាំចាស់ឆ្នាំ2021នេះអ្នកប្រកបមុខរបរក្រៅប្រព័ន្ធដូចអ្នករត់ផាសអាប់រមាក់ម៉ូតូឌុបអ្នកធ្វើការតាមផ្ទះនិងអ្នកលក់ដូរជាដើមបានរងគ្រោះជាបន្តបន្ទាប់ដោយសារវិធានការទប់ស្កាត់ជំងឺ COVID-19 របស់រដ្ឋាភិបាលលោកស្រីបន្ថែមថាសប្តាហ៍ថ្ងៃលោកស្រីរត់ផាសអាប់រោគភ្នៅទាំងយប់ទាំងថ្ងៃបានប្រាក់បន្តិចបន្តួចគ្រាន់តែញ៉ាំហូបអាហារហូបចុកហើយពេលខ្លះ
លោកស្រីសឹងគ្មានប្រាក់បង់ថ្លៃទឹកថ្លៃភ្លើងទៀតផងលោកស្រីយល់ថាតម្លៃប្រេងសាំងនិងហ្គាសកំពុងហក់ឡើងខ្លាំងគឺជាបន្ទុកកាន់តែធ្ងន់ធ្ងរសម្រាប់ប្រជាពលរដ្ឋប្រកបមុខរបរនេះដូច្នេះលោកស្រីស្នើដល់ស្ថាប័នពាក់ព័ន្ធឲ្យជួយអន្តរាគមន៍បញ្ចុះតម្លៃទំនិញលើទីផ្សារនិងតម្លៃប្រេងឥន្ធនៈធនាគារអុកយើងមែនតើម្ចាស់ផ្ទះក៏អុកយើងថ្លៃសាំងថ្លៃហូបអីក៏អុកយើងហើយយើងរលុយវាពិបាករលុយអត់បានអញ្ចឹងខ្ញុំមួយថ្ងៃមួយថ្ងៃខ្ញុំរត់ដល់យប់ទៅបងពេលខ្លះធ្លាក់ដល់2ម៉ោង3ខ្ញុំរត់ដែរដឹកកូនទៅតាមទៅកូនដាក់គេងក្រោយខ្លះអត់ល្ងួយអត់បានរៀនមកវិញរូងផ្នែកទាំងម៉ែទាំងកូននៅធ្វើម៉េចពេលព្រលឹមឡើងដល់គ្នាគេងជ្រុលដល់ម៉ោង 8 9 ហើយហ្នឹងកូនវាកងទៅពេលកូនអត់វាកងដាស់គ្នាទៅរៀនងើបទៅម្ដាយតន់គ្រូស្ដីឲ្យទៀតឆ្លើយតបនឹងរឿងនេះប្រធានអង្គភាពអ្នកណែនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានលើកឡើងថាក្រោយពេលរីករាលដាលជំងឺ COVID-19 រដ្ឋាភិបាលបានដាក់ចេញនូវគោលនយោបាយនិងប្រឹងប្រែងស្ដារសេដ្ឋកិច្ចនិងសង្គមឲ្យងើបឡើងវិញប៉ុន្តែវិធានការទាំងនោះមិនអាចតម្រូវតាមការចង់បានរបស់ប្រជាពលរដ្ឋបានភ្លាមៗនោះទេលោកបញ្ជាក់ថារដ្ឋាភិបាលគោរពតាមគោលការណ៍ទីផ្សារសេរីដូចនេះការត្អូញត្អែររបស់កសិករនិងអ្នកប្រកបរបរក្រៅប្រព័ន្ធលើតម្លៃកសិកម្មចុះថោកជីប្រេងសាំងនិងតម្លៃទំនិញនៅលើទីផ្សារឡើងថ្លៃពេលនេះលោកហាងថាវាហួសពីការទទួលខុសត្រូវរបស់រដ្ឋាភិបាលតែជាកសិករដូចពាណិជ្ជករក្រៅប្រព័ន្ធហ្នឹងត្រូវតែធ្វើការជិតស្និទ្ធជាមួយនឹងក្រសួងពាណិជ្ជកម្មឬក្រសួងឯកទេសដទៃទៀតដើម្បីជួយថាតើផលិតអីតើឯឆាំក្រោយនឹងអាចជួបនឹងហានិភ័យទៅលើកសិផលអីខ្លះអានឹងត្រូវតែធ្វើជារបៀបទៅវិជាសាស្ត្រត្បិតអីយើងនាំគ្នាគោរពនៅគេតម្លៃប្រកួតប្រជែងទីផ្សារគឺយើងមិនស្ថិតនៅក្នុងសង្គមអេកូមូនីសនោះទេឬក៏សង្គមយុវជននោះទេទោះយ៉ាងណាប្រធានសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជាអ្នកស្រីអ៊ូទេផូលីនថ្លែងថាស្ថានភាពពលរដ្ឋក្នុងវិស័យការងារកសិកម្មនិងវិស័យផ្សេងៗទៀតក្នុងឆ្នាំ2021បានរងគ្រោះខ្លាំងដែលគួរឲ្យព្រួយបារម្ភដោយសារបាត់បង់ការងារពុំមានកិច្ចគាំពារសង្គមនិងការរំលោភសិទ្ធិមនុស្សជាដើមអ្នកស្រីទទូចដល់រដ្ឋាភិបាលឲ្យរកមធ្យោបាយឆ្លើយតបតាមសំណើរបស់ប្រជាពលរដ្ឋឲ្យមានប្រសិទ្ធភាពដើម្បីធានានូវជីវភាពរស់នៅសមរម្យសម្រាប់ពួកគាត់ចឹងបើសិនជាយើងមើលឃើញថារបបទីផ្សារសេរីនេះវាប៉ះពាល់ទៅដល់វណ្ណៈកម្មករប៉ះពាល់ទៅដល់អ្នកធ្វើការប៉ះពាល់ទៅដល់ប្រជាពលរដ្ឋសាមញ្ញទូទៅដូច្នេះរដ្ឋត្រូវតែមើលទៅលើវិធានការកន្លែងណាដែលរដ្ឋត្រូវតែធ្វើការកែសម្រួលហើយអាចធ្វើការអន្តរាគមន៍ក្នុងនាមជារដ្ឋជាអាណាព្យាបាលក្នុងការគាំពៀមកប្រជាពលរដ្ឋរបស់ខ្លួនដើម្បីចូលមកជ្រៀតជ្រែកចូលមកគ្រប់គ្រងបញ្ជាក់នៅហានិភ័យឬក៏យើងអាចនិយាយបានថាផលប៉ះពាល់នៅក្នុងសេដ្ឋកិច្ចធនធ្ងន់ប្រជាកសិករនិងអ្នកប្រកបមុខរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធស្នើយ៉ាងទទូចដល់រដ្ឋាភិបាលឲ្យរៀបចំគោលនយោបាយជួយស្ដារមុខរបរនិងអាជីវកម្មពួកគាត់ឲ្យប្រសើរឡើងវិញតាមរយៈការផ្ដល់សេវាគាំពារសង្គមធានានៅតម្លៃកសិកម្មបញ្ចុះតម្លៃថ្នាំនិងជីកសិកម្មព្រមទាំងប្រេងសាំងជាចាំបាច់ពួកគាត់ព្រួយបារម្ភថាបើបញ្ហាអស់ទាំងនេះមិនត្រូវបានរដ្ឋាភិបាលដោះស្រាយនោះទេពលរដ្ឋនឹងរងទុក្ខលំបាកបន្ថែមទៀតដូចជាភាពអត់ឃ្លានពលកម្មកុមារចំណាក់ស្រុកនិងការរំលោភបំពានសិទ្ធិជាដើមខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនលោកនាងជាទីមេត្រីពាក់ព័ន្ធនឹងជំងឺ COVID-19 វិញក្រសួងសុខាភិបាលរកឃើញអ្នកឆ្លងជំងឺ COVID-19 6ករណីថ្មីទៀតក្នុងនោះ4ករណីគឺជាការនាំចូលនិងជាមេរោគបំផ្លាញខ្លួនថ្មីអូមីក្រុងចំពោះករណីស្លាប់វិញក្រសួងប្រកាសថាมันមានអ្នកស្លាប់នោះទេនៅថ្ងៃដដែលនេះគិតត្រឹមប្រាក់ថ្ងៃទី31ខែធ្នូកម្ពុជាមានអ្នកកើតជំងឺ COVID-19 ប្រមាណ 120,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានជាង 101,000 នាក់ចំណែកអ្នកស្លាប់ដោយសារជំងឺ COVID-19 វិញគឺមានសរុបជាង3012នាក់ចាក់ក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី30ខែធ្នូរដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋដែលគ្រប់អាយុបានប្រមាណ10លាន100,000នាក់សម្រាប់ដូសទី1និង9លាន800,000នាក់សម្រាប់ដូសទី2ចំណែកកុមារនិងយុវជនដែលមានអាយុពី5ឆ្នាំដល់17ឆ្នាំវិញក្រសួងក៏បានបញ្ជាក់ថាបានចាក់វ៉ាក់សាំងបានប្រមាណ4លាននាក់ក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជាង4លាននាក់
ចាលោកនាងជាទីមេត្រីក្នុងឱកាសនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអសីស្រីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកចាការគ្រប់គ្រងរបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងបន្ថែមទៀតក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានសម្រាប់ជូនលោកនាងចាំមានអ្នកស្ដាប់និងអ្នកទេសនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៀតចាយើងខ្ញុំសូមអរគុណទុកជាមុនហើយក៏សូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញសកម្មភាពផ្ដល់ព័ត៌មានរបស់យើងនេះឲ្យកាន់តែបានជោគជ័យបន្ថែមទៀតចាលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ share ការផ្សាយរបស់យើងខ្ញុំនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្ដិរបស់លោកនាងដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចាសសូមអរគុណចាអ្នកតាមដានស្ថានភាពនយោបាយលើកឡើងថាប្រកាសដែរប្រសិទ្ធពិសេសនៃអង្គការសហប្រជាជាតិបង្ហាញពីបំណងសហការជាមួយនឹងរដ្ឋាភិបាលកម្ពុជាក្នុងការគ្រប់គ្រងឲ្យមានដំណោះស្រាយដោយសន្តិវិធីដើម្បីបញ្ចប់វិបត្តិហិង្សានៅប្រទេសមីយ៉ាន់ម៉ាឬភូមានោះពុំមែនមានន័យថាជាការគ្រប់គ្រងទៅលើដំណើរទស្សនកិច្ចរបស់ក្រុមមេដឹកនាំរដ្ឋាភិបាលកម្ពុជានាពេលខាងមុខនោះឡើយអ្នកជំនាញជំរុញរដ្ឋាភិបាលកម្ពុជាទទួលយកមតិយោបល់ពីមន្ត្រីអង្គការសហប្រជាជាតិជំវិញការដោះស្រាយវិបត្តិនៅភូមិមាននេះក៏ប៉ុន្តែមន្ត្រីជាន់ខ្ពស់កម្ពុជាជឿថាប្រមុខរដ្ឋាភិបាលពិតជាមានសមត្ថកិច្ចដោះស្រាយបញ្ហានេះអ្នកតាមដានស្ថានភាពនយោបាយលោកគៀនពន្លកយល់ថាជំនួបរបស់មន្ត្រីអង្គការសហប្រជាជាតិជាមួយភាគីកម្ពុជានៅពេលនេះគឺដើម្បីផ្ដល់មតិយោបល់សម្រាប់កម្ពុជាមុនដំណើរទស្សនកិច្ចរបស់លោកហ៊ុនសែនទៅកាន់ប្រទេសភូមាតែប៉ុណ្ណោះពីព្រោះអង្គការពិភពលោកមួយនេះមិនទុកចិត្តថារដ្ឋាភិបាលកម្ពុជាដែលគ្រប់គ្រងប្រទេសតាមបែបផ្ដាច់ការនោះអាចទៅដោះស្រាយវិបត្តិនយោបាយផ្ទៃក្នុងនៅប្រទេសមីយ៉ាន់ម៉ាឬភូមាដែលគ្រប់គ្រងដោយរបបផ្ដាច់ការដូចគ្នានោះឡើយទោះយ៉ាងណាលោកថានេះក៏ជាឱកាសល្អមួយដែលកម្ពុជាគួរតែពឹងពាក់និងទទួលយកមតិពីអង្គការសហប្រជាជាតិដើម្បីឲ្យកម្ពុជាអាចដោះស្រាយវិបត្តិនៅភូមិបានល្អប្រសើរប្រទេសលោកសេរីដូចជាសហរដ្ឋអាមេរិកសហភាពអឺរ៉ុបសុទ្ធតែជាសមាជិកសំខាន់ៗហើយជាសមាជិកក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិទៀតនោះក៏គេមើលឃើញថាប្រទេសកម្ពុជាក៏ជាប្រទេសមួយដែលកំពុងតែរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរការរំលីប្រជាធិបតេយ្យមានការចាប់សកម្មជនអីផ្សេងៗជាដើមអញ្ចឹងគេមើលឃើញប្រទេសកម្ពុជានេះគឺជាគំរូមិនល្អទេហើយគេមិនទុកចិត្តទៅលើប្រទេសកម្ពុជាទេនៅក្នុងដំណើរទស្សនកិច្ចដើម្បីលើកទឹកចិត្តទៅដល់មេដឹកនាំយោធាភូមាផ្ដាច់ការនៅខែមករាខាងមុខនេះខ្ញុំគិតថាពាក្យថាសហការនេះគឺមិនមែនជាការគ្រប់គ្រងរដ្ឋាភិបាលកម្ពុជាទាំងស្រុងទេបាទការលើកឡើងរបស់អ្នកតាមដានស្ថានភាពនយោបាយរូបនេះគឺនៅបន្ទាប់ពីមានជំនួបប្រវាងរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុននិងប្រសិទ្ធពិសេសនៃអគ្គលេខាធិការអង្គការសហប្រជាជាតិអ្នកស្រីណូលីនហេសឺតាមប្រព័ន្ធអនឡាញកាលពីថ្ងៃទី28ខែធ្នូសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាឲ្យដឹងថាលោកប្រាក់សុខុននិងប្រសិទ្ធពិសេសអង្គការសហប្រជាជាតិអ្នកត្រីណូលីនហេសឺឯកភាពគ្នាថាដំណើរការនយោបាយណាមួយដើម្បីឈ្មោះទៅបញ្ចប់អំពើហិង្សានៅភូមាគឺភូមាខ្លួនឯងជាអ្នកដឹកនាំនិងជាម្ចាស់កម្មសិទ្ធិទៅអាចសម្រេចជោគជ័យបាននៅទន្ទឹមនេះភាគីទាំងពីរសង្កត់ធ្ងន់លើភាពចាំបាច់ជាបន្ទាន់នៃកិច្ចសហប្រតិបត្តិការដើម្បីបញ្ជូនជំនួយមនុស្សធម៌ឲ្យបានឆាប់និងសុវត្ថិភាពព្រមទាំងការចាក់វ៉ាក់សាំងដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19ជុំវិញរឿងនេះអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាលោកផៃសិផានប្រាប់វិទ្យុអសីស្រីនៅថ្ងៃទី31ខែធ្នូថាអង្គការសហប្រជាជាតិកំពុងគ្រប់គ្រងដំណើរទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយលោកជឿថាកម្ពុជាពិតជាអាចដោះស្រាយវិបត្តិនយោបាយនៅភូមានោះបានជាការសម្រេចចិត្តមួយដ៏ត្រឹមត្រូវរបស់អង្គការសហប្រជាជាតិព្រោះឯកតោភកិច្ចរបស់អង្គការសហប្រជាជាតិគឺថែរក្សាសុខុមាលភាពរបស់ប្រជាពលរដ្ឋទាំងអស់ទៅលើលោកនេះដូច្នេះការដែលយើងវិតម្លៃខ្ពស់ខ្ញុំទទួលព័ត៌មានគឺអង្គការសហប្រជាជាតិនឹងបានទទួលគាំទ្រនៃដំណើរទស្សនកិច្ចរបស់សម្ដេចប៉ុន្តែមួយដែលខ្ញុំមិនទាន់មានព័ត៌មានថាអង្គការសហប្រជាជាតិទៅជាមួយសម្ដេចឬក៏អត់ទាន់ទៅទេ
លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្រុងដឹកនាំគណៈប្រតិភូទៅបំពេញទស្សនកិច្ចនៅប្រទេសមីយ៉ាន់ម៉ាឬភូមាដើម្បីជួបជាមួយនឹងមេដឹកនាំរដ្ឋប្រហារយោធាលោកមីនអងឡាំងនៅថ្ងៃទី7និងទី8ខែមករាសប្តាហ៍ក្រោយស្របពេលទស្សនកិច្ចទៅកាន់ប្រទេសភូមាកាន់តែជិតមកដល់នេះក្រុមនិស្សិតនិងប្រជាពលរដ្ឋភូមាមួយចំនួនបានផ្ទុះកំហឹងដោយបានជន់ឈ្លីនិងដុតរូបថតលោកហ៊ុនសែននៅតាមទីសាធារណៈហើយដែលមជ្ឈដ្ឋានទូតយោធានេះគឺជាភាពអាម៉ាស់របស់រដ្ឋាភិបាលកម្ពុជាដែលចង់ទៅធ្វើទំនាក់ទំនងនិងលើកទឹកចិត្តដល់មេដឹកនាំរបបសឹកភូមាក្នុងការរឹតចំណងអំណាចផ្ដាច់ការរវាងកម្ពុជានិងភូមាជាអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកកុយគួងប្រាប់ក្រុមអ្នកសារព័ត៌មានក្នុងស្រុកថានៅព្រឹកថ្ងៃទី31ខែធ្នូនេះមានការបំផ្ទុះក្របែកឆ្នៃចំនួន2គ្រាប់នៅក្បែរស្ថានទូតខ្មែរប្រចាំនៅភូមាដោយក្នុងចំណោមក្របែកទាំងពីរនោះគឺមានមួយផ្ទុះនៅចម្ងាយត្រឹមតែ100ម៉ែត្រប៉ុណ្ណោះពីស្ថានទូតកម្ពុជាប៉ុន្តែមិនបង្កគ្រោះថ្នាក់ដល់មនុស្សណាម្នាក់ឬក៏មន្ត្រីទូតកម្ពុជាដែលប្រចាំការនៅទីនោះឡើយអញ្ញាធិភូមិកំពុងដាក់កម្លាំងការពារបន្ថែមទៀតដើម្បីពង្រឹងសន្តិសុខទាំងនៅស្ថានទូតនិងនៅលំនៅឋានរបស់មន្ត្រីទូតកម្ពុជាទាំងអស់សមាគមអាស៊ានបានសម្រេចមិនអនុញ្ញាតឲ្យមានដឹកនាំរបបសឹកភូមិចូលរួមកិច្ចប្រជុំកម្ពុជារបស់ខ្លួនជាបន្តបន្ទាប់ក្រោយមានដឹកនាំរដ្ឋប្រហារលោកមីនអងឡាំងមិនព្រមបញ្ឈប់អំពើហិង្សាបន្ទាប់ពីលោកបានដឹកនាំធ្វើរដ្ឋប្រហារដណ្ដើមអំណាចពីគណៈបក្សឈ្នះឆ្នោតរបស់អ្នកស្រីអង់សាន់ឈូជីកាលពីខែកុម្ភៈឆ្នាំ2021ចាប់តាំងពីខែកុម្ភៈរហូតដល់ដើមខែធ្នូឆ្នាំ2021យ៉ាងហោចណាស់មានប្រជាប្រដ្ឋភូមិជាង 1,300 នាក់ក្នុងនោះរួមទាំងកុមារផងត្រូវបានគេសម្លាប់នៅក្នុងហេតុការណ៍បង្ក្រាបរបស់ពួកយោធាលើក្រុមអ្នកតវ៉ាប្រឆាំងនឹងរដ្ឋប្រហារហើយមនុស្សប្រមាណ 10,000 នាក់ទៀតត្រូវបានចាប់ខ្លួនអំពើហិង្សាលើប្រដ្ឋភូមិនេះនាំឲ្យសហគមន៍អន្តរជាតិជាពិសេសសហរដ្ឋអាមេរិកថ្កោលទោសនិងដាក់ទណ្ឌកម្មជាបន្តបន្ទាប់ទៅលើមេដឹកនាំរបបសឹកភូមិលោកមីនអងឡាំងហើយបារម្ភខ្លាំងនៃប្រទេសភូមិរូបនេះក៏កំពុងប្រឈមទៅនឹងការចោទប្រកាន់ពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនៅតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ផងដែរជាលោកនាងកញ្ញាជាទីមេត្រីមន្ត្រីគណៈបកប្រឆាំងរិះគន់រដ្ឋាភិបាលក្រុងភ្នំពេញដែលបានប្ររូបខួប23ឆ្នាំនៃការបញ្ចប់សង្គ្រាមស៊ីវិលនៅកម្ពុជាថាជាការខ្ជះខ្ជាយថាវកាជាតិហើយថាការរលត់នៃសង្គ្រាមស៊ីវិលនៅកម្ពុជានេះគឺដោយសារប្លុកកុម្មុយនីសដួលរលំនិងកត្តាដទៃទៀតផងដែរចាប់ប្រតិកម្មនេះធ្វើឡើងក្រោយដែលរដ្ឋមន្ត្រីក្រសួងការពារជាតិរំលឹកខួបនេះនៅស្តូបអនុសាវរីយ៍វិមានឈ្នះឈ្នះនៅរាជធានីភ្នំពេញកាលពីព្រឹកថ្ងៃទី30ខែធ្នូដែលបានចាត់ទុកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាបិតាសន្តិភាពនៅកម្ពុជាចាប់ពីរដ្ឋធានី Washington លោកមួងណារ៉េតរីកាពឹស្ដាជុំវិញព័ត៌មាននេះមន្ត្រីគណៈបកប្រឆាំងនឹងក្រុមប្រឹក្សាឃ្លាំមើលកម្ពុជារិះគន់ថាស្ថានភាពសពថ្ងៃនេះរដ្ឋាភិបាលគួរតែយកថវិកាដែលប្រពៃពិធីនោះតែចែកដល់ប្រជាពលរដ្ឋក្រីក្រដែលកំពុងតែអត់ឃ្លានដោយសារតែអត់ការងារធ្វើបណ្ដាលមកពីវិបត្តិនៃជំងឺ COVID-19 វាប្រសើរជាងការចំណាយថវិកាជាតិដ៏សន្ធឹកសន្ធាប់ប្រုပ်ខូបដើម្បីដឹងគុណដល់ប្រទេសវៀតណាមបែបនេះមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិលោកអ៊ុំសំអានប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី30ខែធ្នូថាវិមានឈ្នះឈ្នះនេះសំដៅទៅលើប្រទេសវៀតណាមជាអ្នកឈ្នះគឺពុំមែនកម្ពុជាឈ្នះដោយការលើកឡើងរបស់រដ្ឋាភិបាលនោះទេលោកបន្តថាសប្តាហ៍នេះវៀតណាមចំណេញច្រើនពីកម្ពុជាដូចជាបានឲ្យលោកហ៊ុនសែនចុះហត្ថលេខាបំពេញបន្ថែមសន្ធិសញ្ញាព្រំដែនឆ្នាំ2005និងឆ្នាំ2009ដែលយកតាមសន្ធិសញ្ញាឆ្នាំ1985ដែលពេលនោះវៀតណាមកំពុងតែគ្រប់គ្រងកម្ពុជាបន្ថែមពីនេះវៀតណាមបានបញ្ជូនប្រជាពលរដ្ឋរបស់ខ្លួនជាច្រើនអ្នកចូលមករស់នៅកម្ពុជាហើយរដ្ឋាភិបាលក្រុងភ្នំពេញបានផ្តល់ភាពស្របច្បាប់ដល់ជនអន្តោប្រវេសន៍ទាំងនោះទៀតផងដូច្នេះលោកយល់ថាការដែលរដ្ឋាភិបាលប្ររូបពិធីបែបនេះមិនបានប្រយោជន៍អ្វីដល់ប្រជាពលរដ្ឋកម្ពុជានោះឡើយ
ទី2ឈ្នះទាំងថាជនជាតិវៀតណាមបន្តរស់នៅកម្ពុជាពេញទឹកពេញដីហ្នឹងជាពិសេសនៅបឹងទន្លេសាបទៅទន្លេមេគង្គហ្នឹងហើយជាបង្កគ្រោះថ្នាក់ទៅដល់អនាគតនៃប្រទេសកម្ពុជាយើងហ្នឹងយើងឃើញចឹងឯងហើយឥឡូវនេះគាត់ស្គាល់យកអ្វីដែលគាត់រំដោះបានពីខ្មែរក្រហមហ្នឹងជួយប្រទេសកម្ពុជាជាកម្មសិទ្ធិផ្ដាច់មុខរបស់ក្រុមគូសាតកូលហ៊ុនអញ្ចឹងបានគាត់ចង់ផ្ទេរអំណាចពីគាត់រហូតដល់កូនរបស់គាត់ហើយដល់ចៅរបស់គាត់ទៀតបន្តការអំណាចតវងតកូលដោយនៅកូរ៉េខាងជើងដោយសម័យស្ដេចសម័យមុនអញ្ចឹងណាប្រតិកម្មរបស់មន្ត្រីបកប្រឆាំងនេះធ្វើឡើងក្រោយពេលដែលរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបាញ់បានដឹកនាំមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធរាប់ពាន់នាក់ប្រពខួប23ឆ្នាំនៃការបញ្ចប់សង្គ្រាមស៊ីវិលនៅកម្ពុជានៅស្ទូបអនុសាវរីយ៍វិមានឈ្នះឈ្នះនៅក្នុងរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី30ខែធ្នូលោកទៀបាញ់បានប្រកាសនៅក្នុងពិធីនោះថាកម្ពុជាមានសុខសន្តិភាពនឹងការអភិវឌ្ឍដោយសពថ្ងៃនេះក៏ដោយសារតែនយោបាយឈ្នះឈ្នះរបស់លោកហ៊ុនសែនលោកចាត់ទុកលោកហ៊ុនសែនថាជាស្ថាបនិកសន្តិភាពរបស់កម្ពុជាយើងមានឈ្នះឈ្នះយើងនេះគឺជាទឹកតាំងដែលបង្ហាញពីខ្លឹមសារនៃនយោបាយឈ្នះឈ្នះនិងអ្វីដែលជាជីវិតជាក់ស្ដែងរបស់សម្ដេចតេជោក្នុងនាមជាស្ថាបនិកនិងជាមាគ៌ាឯកដែលបានបង្កើតគោលនយោបាយសម្រាប់សន្តិភាពនិងការឯកភាពជាតិហើយក៏បានរំលឹកថែមទៀតនូវការចូលរួមនិងសមត្ថលសន្តិផលនានាដែលមានជាហោហែទីនេះនឹងចរិតថែមទៀតនូវគុណូបការៈរបស់សម្ដេចតេជោក្នុងបដិវត្តន៍ថ្មីនេះទុយពីការលើកឡើងនេះមន្ត្រីបកប្រឆាំងនិងអ្នកឃ្លាំមើលសង្គមលើកឡើងថាការបញ្ចប់សង្គ្រាមស៊ីវិលនៅកម្ពុជាមិនមែនមកពីនយោបាយឈ្នះឈ្នះរបស់លោកហ៊ុនសែនតែម្នាក់ឯងនោះទេការបញ្ចប់សង្គ្រាមត្រជាក់នេះគឺស្របពេលដែលនៅចុងទសវត្សរ៍ឆ្នាំ1980សង្គ្រាមត្រជាក់ដែលជាសង្គ្រាមដណ្ដើមឥទ្ធិពលមនោគមវិជ្ជានយោបាយរវាងប្លុកកុម្មុយនីសនិងប្លុកសេរីបានចាប់ផ្ដើមឈានចូលដល់ផ្លូវបំបែកមួយទៅហើយដែរស្ថិតនៅក្នុងចរន្តនយោបាយថ្មីនេះសហភាពសូវៀតក៏គ្មានហេតុផលអ្វីនឹងបន្តផ្ដល់ជំនួយថវិកានិងគ្រឿងសព្វាវុធរបស់ខ្លួនដល់កងទ័ពវៀតណាមនៅក្នុងបេសកកម្មជួយប្រទេសកម្ពុជាជាបងប្អូនក្នុងត្រកូលកុម្មុយនីសនឹងគ្នានោះទៀតដែរនៅពេលនោះមេដឹកនាំកម្ពុជាដែលប្រឈមមុខនឹងការដាក់គំនាបសេដ្ឋកិច្ចពីលោកខាងលិចស្រាប់ហើយត្រូវទទួលរងនឹងការបោះបង់ចោលពីប្រទេសរៀមច្បងប្លុកកុម្មុយនីសទៀតក៏ចាប់ផ្ដើមស្រវេស្រវារកយន្តការថ្មីដើម្បីទ្រទ្រង់វត្តមានរបស់ខ្លួននៅកម្ពុជាជាបន្តទៅទៀតរាយក្រុមអ្នកតស៊ូខ្មែរមកខាងទៀតនៃជាដានខ្មែរថៃមានក្រុមស្មោះស្ម័គ្រនឹងសម្ដេចសីហនុនៃគណៈបកភុនស៊ីមពេចក្រុមស្មោះស្ម័គ្រនឹងលតាសឿនសាននៃរណសេរំដោះប្រជាពលរដ្ឋខ្មែរនិងក្រុមខ្មែរក្រហមនៃរបបកម្ពុជាប្រជាធិបតេយ្យពួកគេក៏ត្រូវបានប្រទេសអ្នកគាំទ្រខ្លួនមានប្រទេសលោកខាងលិចនិងប្រទេសចិនជាដើមជួយជ្រោមជ្រែងឲ្យមានការចរចារកសន្តិភាពរវាងក្រុមបដិបកខ្មែរដែរជុំវិញរឿងនេះក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាលោករងឈុនយល់ថាការដែលរដ្ឋាភិបាលប្រព្រឹត្តខួបបែបនេះមិនផ្ដល់ផលប្រយោជន៍ដល់កម្ពុជានោះទេក៏ប៉ុន្តែវាបានខ្ជះខ្ជាយថាវិការជាតិដើម្បីប្រយោជន៍ដល់អ្នកមានអំណាចមួយក្រុមតូចតែប៉ុណ្ណោះលោកបន្តថាកម្ពុជាមិនមានសន្តិភាពពិតប្រាកដនោះទេពីព្រោះប្រទេសនេះកំពុងតែញាំញីទៅដោយការរំលោភបំពានសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋការចាប់មនុស្សដាក់ពន្ធនាគារដោយអយុត្តិធម៌និងករណីរំលោភដីធ្លីប្រជាពលរដ្ឋដែលធ្វើឲ្យពួកគាត់កាន់តែមានជីវភាពក្រីក្រលំបាកជាដើមតពីបាលត្រូវតែធ្វើការកែលម្អឡើងវិញជំនាញបញ្ហាទាំងអស់នឹងធ្វើម៉េចដើម្បីឲ្យប្រជាពលរដ្ឋទូទាំងប្រទេសទទួលបានឈ្នះឈ្នះទាំងអស់គ្នាហើយសន្តិភាពទាំងអស់គ្នាជៀសវាងគ្រាន់តែឈ្នះសម្រាប់តែក្រុមមួយក្រុមហើយមួយចំនួនទៀតមិនទទួលបានឈ្នះនិងមិនទទួលបានសន្តិភាពរងទុកជាប់គុកជាប់ទោសយ៉ាងអយុត្តិធម៌ដោយសារតែប្រើប្រាស់អំណាចមកលើអ្នកដែលមានសម្លេងទុយពីខ្លួនវាមិនមែនជារឿងឈ្នះនោះទេនៅក្នុងរយៈពេលប្រមាណ2ឆ្នាំមកនេះមានសកម្មជនសង្គមនិងសកម្មជនគណបក្សសង្គ្រោះជាតិជិត100នាក់ត្រូវបានចោទប្រកាន់និងចាប់ដាក់ពន្ធនាគារហើយអ្នកខ្លះត្រូវបានដោះលែងឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នក៏ប៉ុន្តែនៅជាប់ការត្រួតពិនិត្យតាមផ្លូវតុលាការជាមួយគ្នានេះមានមនុស្សជាង30នាក់ទៀតត្រូវជន់មិនស្គាល់មុខលួចវាយឲ្យរងរបួសធ្ងន់ក៏ប៉ុន្តែសមត្ថកិច្ចមិនទាន់ចាប់ជនប្រព្រឹត្តទាំងនោះបាននៅឡើយទេដោយឡែកនៅមានអ្នកនយោបាយបកប្រឆាំងជាច្រើនអ្នកទៀតរួមទាំងលោកកម្មសុខាប្រធានគណៈបកសង្គ្រោះជាតិនិងលោកសំរងស៊ីប្រធានស្ដីទីគណៈបកនេះកំពុងតែជាប់បណ្ដឹងនៅតុលាការដែលបណ្ដឹងអស់ទាំងនេះរងការចោទប្រកាន់ថាធ្វើឡើងក្រោមហេតុផលនយោបាយរីឯរបាយការណ៍សិទ្ធិមនុស្សនិងប្រជាធិបតេយ្យរបាយការណ៍អំពីកម្ពុជានេះកាន់តែអាក្រក់ជាពិសេសនៅក្នុងរយៈពេលជាង4ឆ្នាំចុងក្រោយនេះអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាលោកវិទិតមន្តបនបានព្រមាននៅក្នុងសេចក្តីថ្លែងការណ៍កាលពីខែតុលាពីទីក្រុងហ្សឺណែវប្រទេសស្វីសថាកម្ពុជាកំពុងតែដើរថយក្រោយនិងងាកចេញពីគន្លងប្រជាធិបតេយ្យខ្ញុំបាទមុងណារ៉េត What's your Assisary ពីរដ្ឋធានី Washington
ចាន់លោកលាននាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះចា៎យើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកលាននាងនិងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ចា៎នាងខ្ញុំម៉ៃសុធានីព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីស្រីសូមអរគុណនិងសូមជម្រាបលា